ប៉ូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សប៉ូដេនមិចបំបត្តិឈឺក្បាលពលពលពលប៉ូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់